ចិននាយនាំយោធារបស់ខ្លួនមិនត្រូវវាយប្រហារអាមេរិកនៅសមុទ្រចិនខាងត្បូងមុនទេរងចាំអ៊ុតលទ្ធផលបោះឆ្នោតអាមេរិកខែវិច្ឆិកាសិន វាពិតជារឿងពិបាកទទួលយកបានសម្រាប់ចិនដែលសេរីភាពនីវេចរនៅសមុទ្រចិនខាងត្បូងត្រូវបានរួមតូចជាងមុននិងក្លំមើលដោយសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកដែលជាប្រទេសមកពីទ្វីបអាមេរិកសោះបែរជាដាក់ទ័ពមកដល់មាត់ផ្ទះរបស់ចិនហើយបានដាក់ពង្រាយអាវុធព័ទ្ធពេញសមុទ្រដែលចិនអះអាងថាជារបស់ខ្លួនស្ទើរតែទាំងស្រុងនោះអាមេរិកបានដាក់ប្រព័ន្ធបាញ់កាំជ្រួចនៅលើប្រទេសសម្ព័ន្ធមិត្តជិតខាងនៅសមុទ្រប៉ាស៊ីហ្វិ
ងត្បូងដែលអាមេរិកប្រាប់ចិនថាអាមេរិកកំពុងបោះលើសមុទ្រអន្តរជាតិតែប៉ុណ្ណោះហើយថ្មីៗនេះអាមេរិកក៏បានចុះកិច្ចព្រមព្រៀងមួយដែលមានតម្លៃការពារប្រជានេសាទវៀតណាមនិងរុញឲ្យពួកគេមកនេសាទនៅសមុទ្រចិនខាងត្បូងកុំភ័យខ្លាចអសោះហើយអាមេរិកខ្លួនមើលឥឡូវនេះវៀតណាមឯណោះក៏ទទួលបាននូវការលក់នាវាល្បាតពីជប៉ុនដែលជាប្រទេសគាំទ្រអាមេរិកមានវត្តមាននៅសមុទ្រចិនខាងត្បូងហើយនេះហើយទើបចិនបានកំពុងណែនាំឲ្យយោធាចិនខំមត់សង្កត់ចិត្តរក្សាភាពអត់ធ្មត់មិនត្រូវក្រោតខឹងបាញ់អាមេរិកមុនទេនៅក្នុងរូបភាពចំអកប្រមាថមើលងាយបែបណាក៏ដោយដើម្បីកុំឲ្យខុសនឹងជាវិធីបន្ថយកម្ដៅភាពតានតឹងនៅលើផ្ទៃរលកសមុទ្រចិនខាងត្បូងប៉ុន្តែមានការលើកឡើងមួយថាតើចិនពិតជាអាចអត់ធ្មត់បានទេដែលឃើញគូបដិបក្ខរួមដៃគ្នាប្រឆាំងចិនកាន់តែខ្លាំងឡើងជប៉ុនផ្ដល់កម្ចីឲ្យវៀតណាម345លានដុល្លារទិញនាវាល្បាតរបស់ខ្លួន6គ្រឿងវៀតណាមដែលទទួលបានឱកាសនៅក្នុងការចូលទៅនេសាទនៅក្នុងសមុទ្រចិនខាងត្បូងក្រោមក្របខ័ណ្ឌនៃការការពារពីសហរដ្ឋអាមេរិកឥឡូវនេះការស្វាស្វែងរកនាវាល្បាតរបស់វៀតណាមត្រូវបានទទួលការអនុគ្រោះពីជប៉ុនដោយការទទួលបាននាវាល្បាតចំនួន6គ្រឿងក្នុងកម្ចីជាង36,000លានយ៉េនដែលគិតជាទឹកប្រាក់អាមេរិកគឺ345លានដុល្លារទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនបានចុះកិច្ចព្រមព្រៀងនឹងរដ្ឋាភិបាលវៀតណាមនៅថ្ងៃទី28កក្កដានេះទីក្រុងហាណូយហើយសារព័ត៌មានជប៉ុនខ្យូដូរាយការណ៍ថានាវាល្បាតចំនួន6គ្រឿងរបស់ជប៉ុននឹងក្លាយទៅជានាវាល្បាតថ្មីរបស់វៀតណាមចៃការបានលើកឡើងថាគម្រោងនេះគឺជាការផ្គត់ផ្គង់ឲ្យវៀតណាមមាននាវាល្បាតគ្រប់គ្រាន់គ្រប់គ្រងការធ្វើឲ្យប្រសើរឡើងនៅប្រតិបត្តិការសង្គ្រោះនិងការអនុវត្តច្បាប់អន្តរជាតិពង្រីកសេរីភាពនៅក្នុងការធ្វើនាវាចរបតាមកិច្ចព្រមព្រៀងដដែលនោះចៃការថាការប្រាក់ដ៏ទាបបំផុតគឺស្មើនឹង 0.1% គ្របដណ្ដប់ក្នុងរយៈពេល40ឆ្នាំដែលត្រូវបង់ដំបូងហើយការកំណត់សងនឹងចាប់ពីរយៈពេល10ឆ្នាំបន្ទាប់ចំណែកការស្ថាបនានាវាគឺជប៉ុននឹងចាប់ផ្ដើមនៅឆ្នាំក្រោយហើយនឹងរួចរាល់រហូតដល់ឆ្នាំ2025ខែតុលាឯណោះតែថាក្រុមហ៊ុនស្ថាបនានាវានោះគឺមិនទាន់បានធ្វើលទ្ធកម្មនៅឡើយនោះទេនាវានោះមានប្រវែងធំល្មមគឺ75.4ម៉ែត្រដែលមានផ្ចិតកណ្ដុង40មីលីម៉ែត្រហើយមានកណ្ដុងចំនួន4ដឹកទាហានជាងទឹកបាន30នាក់នាវាចម្បាំងនោះជាថ្នាក់ Aso Class ធ្លាប់បានស្ថាបនាដោយរោងចក្រឧស្សាហកម្មធុនធ្ងន់ Mitsubishi ហើយនាវាពីរទៀតគឺសាងសង់ដោយក្រុមហ៊ុន Japan Marine United គេចាំបានថាជប៉ុននៅពេលដែលហ្វីលីពីនមានចំនួននឹងចិនឡើងដល់អង្គការសហប្រជាជាតិនៅឆ្នាំ2013ក៏បានចុះហត្ថលេខាលើកិច្ចសន្យាមានតម្លៃ191លានដុល្លារនៅក្នុងការផលិតនាវាល្បាតឲ្យហ្វីលីពីនផងដែរក្រោមកម្មវិធីគម្រោងអភិវឌ្ឍសុវត្ថិភាពផ្លូវសមុទ្រជប៉ុនហ្វីលីពីនហើយនៅដើមឆ្នាំ2020នេះក្រុមហ៊ុន Mitsubishi ជប៉ុនខាងលើនោះក៏បានទទួលធ្វើនាវាល្បាតធំចំនួន2ដែលមានប្រវែង94ម៉ែត្រឲ្យហ្វីលីពីនដែរចំណែកការព្រមបង្កើតនាវាឲ្យវៀតណាមនេះក៏ស្ថិតនៅពេលដែលវៀតណាមកំពុងប្រឈមនឹងការយាយីពីសំណាក់ចិននៅសមុទ្រចិនខាងត្បូងជប៉ុនបានរិះគន់យោធាចិនដែលពន្លាតខ្លួនចូលទៅកាន់តំបន់សមុទ្រចិនខាងត្បូងនៅក្នុងរយៈពេលចុងក្រោយនេះជប៉ុនទាមទារឲ្យចិនបញ្ឈប់សកម្មភាពឯកតោភាគីយ៉ាងគូក្លឿនហើយងាកមកគោរពនឹងគោលការណ៍ច្បាប់អន្តរជាតិឡើងវិញចិនមានមហិច្ឆតាដណ្ដើមកោះពីជប៉ុនវិញរដ្ឋមន្ត្រីជប៉ុនលោកតារ៉ូកាណូបានអះអាងថារដ្ឋាភិបាលរបស់លោកក៏បានដឹងអំពីផែនការឈ្លានពានមួយរបស់ចិនមកកាន់សមុទ្រចិនខាងកើតដែរគឺផែនការវិនិយោគកោះស៊ីនកាគូដែលជប៉ុនកាន់កាប់ជាប្រវត្តិសាស្ត្រហើយកាន់កាប់ជាក់ស្ដែងនឹងមានសិទ្ធិសញ្ញាទៀតផងបែបនេះរដ្ឋាភិបាលជប៉ុនប្រុងប្រយ័ត្នបំផុតនៅរដូវនេសាទខាងមុខដែលចូលមកដល់ដែលជាពេលចិនលើកបំរាមឲ្យពលរដ្ឋរបស់ខ្លួនអាចបើកចូលសមុទ្រចិនខាងកើតនិងតំបន់សមុទ្រនានាឡើងវិញដើម្បីប្រកបរបរនេសាទតាមធម្មតារដ្ឋាភិបាលជប៉ុនអះអាងថាដែលចិនមានផែនការនោះគឺចិនមានយុទ្ធសាស្ត្រនឹងការប្រញាជិតខ្ពស់ណាស់ប្រសូតឡើងនៅបេសកកម្មមួយដែលមានឈ្មោះថា100ថ្ងៃយកកោះស៊ីនកាគុមកវិញហើយចំពេលដែលបើកឲ្យប្រជាពលរដ្ឋអាចនេសាទពីថ្ងៃទី16សីហាខាងមុខនេះអាស្រ័យហេតុនេះជប៉ុនសម្រេចបញ្ជូននៅយុទ្ធសាស្ត្រឆ្លើយតបមួយដោយសរសេរអនុម័តចូលទៅក្នុងសៀវភៅសកាពីជាតិតែម្ដងវៀតណាមផ្ដល់សិទ្ធិឲ្យអាមេរិកតាមដានសកម្មភាពចិននៅលើសមុទ្ររបស់ខ្លួនកាលពីមួយសប្តាហ៍មុនអាយកៈរដ្ឋទូតអាមេរិកនិងរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមបានជួបគ្នានៅក្រុងហាណូយ
វៀតណាមបានចុះហត្ថលេខាដាក់ខ្លួននិងប្រកាសសិទ្ធិការពារខ្លំមើលផ្ដល់ជំនួយបច្ចេកវិទ្យានិងចែករំលែកព័ត៌មាននៅសមុទ្រចិនខាងត្បូងទីតាំងដែលវៀតណាមអះអាងថាមានដែនកម្មសិទ្ធិរបស់ខ្លួនទៅឲ្យអាមេរិកក្រុមរូបភាពពង្រឹងកិច្ចការគ្រប់គ្រងនេសាទរបស់វៀតណាមប្រឆាំងនឹងការនេសាទខុសច្បាប់និងការគំរាមបំភ័យទាំងឡាយ វៀតណាមសង្ឃឹមថានឹងបានរៀនសូត្រនៅបទពិសោធន៍ដ៏ខ្ពស់នៃការនេសាទនិងជលផលហើយរីករាយនឹងសហការជាមួយនឹងការពង្រឹងស្ថិរភាពនៃការនេសាទនិងគ្រប់គ្រងប្រជានេសាទប្រឆាំងនឹងការបំភ័យខុសច្បាប់កិច្ចព្រមព្រៀងនោះកើតឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកនៅដើមខែកក្កដាថាការអះអាងរបស់ចិននៅសមុទ្រចិនខាងត្បូងគឺជាការអះអាងដោយខុសច្បាប់ហើយសហរដ្ឋអាមេរិកនឹងពង្រឹងគោលនយោបាយបញ្ឈប់ចិនរំលោភយកធនធាននៅទីនោ
ាខ្លួនគាំទ្រឲ្យអាមេរិកធ្វើនាវាចរនៅសមុទ្រចិនខាងត្បូងយ៉ាងណាក៏ដោយមានសាស្ត្រាចារ្យម្នាក់ឈ្មោះថាវៀតហွាងនៅសាកលវិទ្យាល័យច្បាប់ហូជីមិញវិភាគថារដ្ឋាភិបាលវៀតណាមនៅតែគិតមិនចង់ឲ្យប្រទេសខ្លួនធ្លាក់ក្នុងសង្គ្រាមអាមេរិកនិងចិនក្នុងតំបន់នេះទេបើទោះបីជាសេចក្តីថ្លែងការណ៍របស់លោកម៉ៃផុំភីអូមានសារៈសំខាន់សម្រាប់វៀតណាមក៏ដោយក្តីហើយក៏មិនមែនតែរដ្ឋាភិបាលវៀតណាមដែរគឺរដ្ឋាភិបាលអាស៊ានកំពុងខ្លាំមើលយ៉ាងប្រុងប្រយ័ត្នលើរឿងនេះប៉ុន្តែវៀតណាមនឹងធ្វើឲ្យចិនខ្លាចរអាចំពោះវត្តមានអាមេរិកជាមួយគ្នានេះលោក Jeffrey O. Daniel ប្រធានវេទិកា Pacific ហាក់មានទស្សនៈស្របនឹងសាស្ត្រាចារ្យខាងលើថាក្រុង Washington ក៏ព្រមបង្កើនសមត្ថភាពក្លាហានដល់ក្រុង Hanoi ហើយប្រាប់ទៅកាន់ចិនថាអាមេរិកកំពុងតាមដានអ្នកគ្រប់សកម្មភាពដែលជាការបន្ថយឥទ្ធិពលរបស់អ្នកលើសមុទ្រចិនខាងត្បូងនិងតំបន់អាស៊ីនេះទោះស្ថានភាពសមុទ្រចិនខាងត្បូងកាន់តែតានតឹងចិនរាសាជំហរមិនវាយអាមេរិកមុនទេក្នុងគោលបំណងបញ្ជាឲ្យបានការកើនឡើងកម្ដៅកាន់តែខ្លាំងនៅសមុទ្រចិនខាងត្បូងចិនបានប្រាប់ឲ្យកងទ័ពរបស់ខ្លួនរក្សាការអត់ធ្មត់ឲ្យបានកម្រិតខ្ពស់ជាទីបំផុតដោយមិនត្រូវបើកការបាញ់វាយប្រហារលើយន្តហោះចម្បាំងឬក៏នាវាចម្បាំងអាមេរិកមុនជាដាច់ខាតព័ត៌មានពី South China Morning Post នៅថ្ងៃទី12សីហាឆ្នាំ2020បានលាក់អត្តសញ្ញាណប្រភពដោយថាក្រុងប៉េកាំងបានធ្វើទំនាក់ទំនងតាមមជ្ឈបាយច្រើនជាមួយនឹងសហរដ្ឋអាមេរិកដោយបញ្ជាក់ច្បាស់ច្បាស់ថាចិននឹងមិនបើកការវាយប្រហារមុននោះទេប្រភពនោះបានគូបញ្ជាក់ថាវាគឺជារឿងដែលងាយស្រួលបំផុតនៅក្នុងការបញ្ជាឲ្យបើកការបាញ់ប្រហារមុនតែទាំងសហរដ្ឋអាមេរិកនិងប្រទេសចិននឹងមិនអាចគ្រប់គ្រងផលវិបាកដែលនឹងកើតឡើងបន្ទាប់ពីរឿងនោះកើតឡើងនោះទេខណៈស្ថានភាពនាពេលបច្ចុប្បន្នគឺកំពុងតែស្ថិតនៅក្នុងភាពភ័យស្រួយខ្លាំងណាស់គួរជំរាបថាការពីខែកក្កដាកន្លងទៅសហរដ្ឋអាមេរិកបានបញ្ជូននៅនាវាផ្ទុកយន្តហោះចម្បាំង2គ្រឿងគឺ USS Nimitz និង USS Ronarican ឲ្យមកធ្វើសមយុទ្ធយោធានៅក្បែរតំបន់ដែនទឹកចំនួនក្នុងសមុទ្រចិនខាងត្បូងជាការឆ្លើយតបចិនក៏បានដឹកនាំការធ្វើសមយុទ្ធយោធានៅក្នុងតំបន់សមុទ្រចិនខាងត្បូងនិងជុំវិញកោះតៃវ៉ាន់ផងដែររហូតដល់ធ្វើឲ្យអ្នកជំនាញជាច្រើនបង្ហាញក្តីព្រួយបារម្ភថាមហាអំណាចទាំងពីរកំពុងតែខិតកាន់តែជិតចូលដល់មាត់ជ្រោះនៃសង្គ្រាមហើយការផុសឡើងនៃចំនួនតំណែងតំណងអាមេរិកនិងចិនត្រូវបានគេមើលឃើញថាមានឫសគល់មកពីសង្គ្រាមជំនួយនិងបច្ចេកវិទ្យាស្ថានភាពគ្រោះថ្នាក់នៅលើដែនដីហុងកុងលបែងចោតគ្នាលើការឆ្លងរាលដាលកូវីដ -19 ការកាត់ឡើងនូវវត្តមានយុទ្ធសាស្ត្រអាមេរិកនិងចិននៅសមុទ្រចិនខាងត្បូងនិងថ្មីថ្មីនេះអាមេរិកបានរកសម្ព័ន្ធភាពជាច្រើនដើម្បីចូលធានាអំពីការពង្រីកសេរីភាពនាវាចរនិងសមយុទ្ធនៅសមុទ្រចិនខាងត្បូងដែលមានប្រទេសឥណ្ឌាជប៉ុននិងអូស្ត្រាលីពេញចិត្តនឹងចូលរួមសហរដ្ឋអាមេរិកបានប្រកាសដាច់ណាត់ថាការអះអាងរបស់ចិននៅថ្ងៃទី13ខែកក្កដាថាសមុទ្រចិនខាងត្បូងជារបស់ខ្លួនខ្លួនមិនបំពាននិងមើលងាយរដ្ឋណាទេថាជាអំពើក្លែងបន្លំក្រោយបន្តិចអូស្ត្រាលីបានទៅថ្លែងបកស្រាយនៅច្បាប់អន្តរជាតិចងល់បង្ហាញថាចិនខុសច្បាប់ចិនកាន់កាប់ខុសច្បាប់ច្រើនចំណុចណាស់នៅសមុទ្រចិនខាងត្បូងនេះហើយជប៉ុនក៏ត្រៀមលក្ខណៈនៅក្នុងការទប់ទល់ចិននិងការវាយទីនៅតំបន់សមុទ្រចិនខាងកើតដែលជាផ្លូវទឹកតភ្ជាប់សមុទ្រចិនខាងត្បូងដែរពីមុនមកគេឃើញថាអាមេរិកតែម្នាក់ទេដែលព្រួយបារម្ភពីសេរីភាពនាវាចររបស់ខ្លួនឆ្លងកាត់សមុទ្រចិនខាងត្បូងតែឥឡូវនេះអាមេរិកមានគ្នាច្រើនយល់ឃើញពីបញ្ហានៃការរាំងខ្ទប់កាន់កាប់ដោយចិនហើយអះអាងជន់ចិនថាមានការកាន់កាប់ខុសច្បាប់លើសមុទ្រនេះតែម្ដងវត្តមានរបស់អាមេរិកនៅលើផ្ទៃសមុទ្រនេះបានធ្វើឲ្យប្រទេសតំបន់អាស៊ានខ្លាចមានការប៉ះទង្គិចគ្នារវាងចិននិងអាមេរិកហើយឈានដល់ការផ្ទុះសង្គ្រាមក៏ប៉ុន្តែលោកចិនសៀវមានអ្នកស្រាវជ្រាវរងនៃវិទ្យាស្ថានជាតិសិក្សាសមុទ្រចិនខាងត្បូងនៅខេត្តហាណានថាដរាបណាការអះអាងរបស់សត្រូវអាចទប់ទល់ខ្លួនពួកគេបានមិនអះអាងជ្រុលនោះហើយអាស៊ានមិនជ្រើសរើសរវាងចិននិងអាមេរិកលោកគិតថាកម្រិតនៃហានិភ័យអាចគ្រប់គ្រងបានតែវាពិបាកត្រង់តែម្យ៉ាងគឺអាមេរិកនឹងខ្ទាស់ចិនមិនឲ្យខ្លាចទៅជាអ្នកដែលញើបឡើងប្រកបដោយឧត្តម
ានុភាពនៅលើទឹកដីអាស៊ីហើយរៀបតបជាសកលបានដាច់ខាតយ៉ាងដូច្នេះទើបគេឃើញថាគោលនយោបាយរបស់លោកត្រាំគឺផ្លាស់ប្តូរភ្លាមតាមសង្កត់ចិនតាំងពីករណី COVID-19 បុកចូលខ្លាំងដល់ទឹកដីអាមេរិកជាហេតុដែលធ្វើឲ្យលោកស៊ូហ្វេននាយកប្រតិបត្តិមជ្ឈមណ្ឌលសម្រាប់ការសិក្សារួមពីសម្បត្តិចិនខាងត្បូងនៃសកលវិទ្យាល័យណានជីងថាលបែងជាមួយចិននឹងក្លាយទៅជាបញ្ហាដ៏ស្មុគស្មាញធំឡើងនិងយូរអង្វែងតោះដល់អនាគតរំខានដល់សន្តិភាពការអភិវឌ្ឍសណ្ដាប់ធ្នាប់អន្តរជាតិលោកលើកឡើងថារវាងការទូតប្រទេសទាំងពីរគឺចិននិងអាមេរិកនឹងមិនមានភាពរឹងមាំទេព្រោះថាវិធីសាស្ត្រនិងគោលដៅការទូតអ្នកទាំងពីរនឹងទុកចិត្តគ្នាលែងបានទី2គឺមិនឈលលើប្រយោជន៍ជាមូលដ្ឋានផ្ដាល់ឲ្យគ្នាទី3មានការប៉ះពាល់ដល់សន្តិសុខជាតិយ៉ាងងាយនិងជាចុងក្រោយអាចវាតម្លៃបានថាគ្មានឥទ្ធិពលរវាងគ្នាទេនៅក្នុងការបង្កើតទំនាក់ទំនងមួយនេះដោយសង្កេតមើលលើបេសកកម្មសំខាន់ការទូតដែលរួមមានលើវិស័យយោធាសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធមតិសាធារណៈវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក៏ដូចជាសិក្សាសង្គមគឺរវាងប្រទេសទាំងពីរនេះសុទ្ធតែមានបញ្ហាទាំងអស់បញ្ហានេះត្រូវបានអ្នកស្រាវជ្រាវចិនខាងលើថាបណ្ដាមកពីអ្នកនយោបាយប្រឆាំងចិនគឺប្រធានាធិបតីដូណាល់ត្រាំបានហែកស្បែកមុខនីតិរដ្ឋនិងប្រជាធិបតេយ្យរបស់អាមេរិកហើយចង់ទាញចិនចូលសង្គ្រាមត្រជាក់ប៉ុន្តែលោកជឿជាក់ថាដំណោះស្រាយសម្រាប់ចិនគឺមាន2ករណីប្រទេសដទៃដូចជាជប៉ុនវៀតណាមនិងបណ្ដាប្រទេសវិវាទដែនទឹកនៅអាស៊ានមិនចូលខ្លួនក្នុងសង្គ្រាមនេះនិងអាមេរិកនិងទី2ឲ្យតែខែវិជ្ជការខាងមុខចិនទទួលបានដំណឹងថាលោកដូណាល់ត្រាំចាញ់ឆ្នោតគឺអ្វីៗប្រែប្រួលហើយដូចនេះហើយបានជាចិនណែនាំឲ្យកងទ័ពអត់ធ្មត់នៅក្នុងរយៈពេលតែប៉ុន្មានខែទេដរាបណាអាមេរិកមិនវាប្រហារចិនមុននោះចិននឹងចាប់ពិនិត្យគោលនយោបាយនិងយុទ្ធសាស្ត្រសម្បត្តិចិនខាងត្បូងឡើងវិញនឹងប្រកបប្រជាច្បាស់លាស់ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info